ប់ដឹងទីសេចក្តីស្លាប់នៅពេលណាបើតាមខ្ញុំដឹងសេចក្តីស្លាប់គឺនៅជុំវិញយើងគ្រប់វិនាទីវិញ្ញាណវិលវល់អារម្មណ៍មិនស្ងប់ទីបំផុតក្តីវិនាសក៏បានមកដល់យប់នេះខ្ញុំចង់អ្នកគ្រូធ្វើអំពើដាក់មនុស្សម្នាក់ឯងទៅយកដាក់ក្នុងងាត់ខ្មោចស្រីក្រមុំឲ្យយើងឯងសាររបស់ឯងផ្ដល់ហើយមិត្តភ័ក្ដិរបស់យើងឯងជាអ្នកសម្លាប់យើងនឹងបំផ្លាញឯងចោលអ្វីដែលមិនគួរកើតវាក៏បានកើតឡើងក្នុងថ្ងៃនេះបេសកកម្មពេលនេះមានគ្រោះថ្នាក់ណាស់ចូលអ្នកទាំងអស់គ្នាប្រុងប្រយ័ត្នចូលរួមសម្ដែងដោយកម្ពុជាតារាចម្រៀងកំពុងពេញនិយមរបស់ផលិតកម្ម Sunday រឿងរីក្បាល8បញ្ចាំងពីរោងនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2013នៅរោងមហោស្រពចេនឡានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013នៅរោងភាពយន្តលុចHông thơ nhận là miếng Thế cho rỉ anh bởi những con chàng sạch như phương tôi kia rỉ anh Chuyên bồខ្ញុំស្រលាញ់គ្នាស្មោះនឹងគ្នាគ្មានអ្នកផ្សេង
គេទៅទាំងគេនៅចូលត្រង់ខ្ញុំតើនេះមិនមែនហើយថាជាស្នេហាទេទើបមិនលឺសំឡេងយើងចង់បីគ្នាចង់មើលវិញខ្ញុំយល់ព្រមឲ្យតែពុំខ្ញុំជួបគ្នាចង់បន្តពីសន្យាស្នេហ៍មិនព្រមសុំកុំទុំឲ្យខ្ញុំនៅជាកម្ពុជាស្រាបៀជាមោទនភាពជាតិ